ាទសូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនបាទជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាបាទបាទនាំពុកម៉ែបងប្អូនបាទទៅមើលគូបាទ highlight បាទតែប្រកួតនៅថ្ងៃទី10បាទខែកក្កដាបាទឆ្នាំ2020ពីនេះបាទបាទគូនេះបងប្អូនប្រកាសជីបានបាទទស្សនារួចបងហើយបាទថាតើគូនេះជក់ចិត្តនឹងកោក្រៅប៉ុណ្ណានោះបាទឥឡូវសូមពុកម៉ែបងប្អូនទៅទស្សនាម្ដងទៀតបាទជាមួយនឹងខ្ញុំដូចតទៅបាទប្រិមិត្តឈ្នះទៅជួបបាទជនសេរីបានចូលអូបាទមួយជើងរបស់ពីរគាត់ជួរអើយបាទច្រើនសៃរបស់ឈោវិស្នាគាត់ឆ្វេងមួយជើងរបស់ពីរគាត់ឆ្វេងរបស់មេលេចចម្រើនគាត់ឡើងកងអូយគាត់ឆ្វេងបាទតើមកចាប់ទី1ចាប់ទី2ចាប់ទី3បាទយកទស្សនាបាយគាត់ដល់ទៅThank you.
បាទបងប្អូនអីបើសិនជាមានកំហុសខុសឆ្គងបាទត្រង់កន្លែងណាមួយដែលមិនគប្បីសូមមេត្តាខន្តីបាទអភ័យទោសដល់រូបខ្ញុំបាទផងបាទសូមអរគុណបាទសូមជម្រាបលា